េលវេលាក៏កាន់តែខិតជិតមកដល់នៃការបើកការដ្ឋានគម្រោងព្រែកជីកហ្វូណុនដេជោក្រសួងធម្មការនិងសាសនាក៏បានណែនាំដល់មន្ទីរធម្មការនិងសាសនារាជធានីខេត្តរៀបចំវិកងជួងរកៀងទូងស្គរទៀះប៉ោតនិងគោះត្រដោកនៅតាមវត្តអារាមសាសនាដើម្បីអបអរសាទរថ្ងៃបើកការដ្ឋានសង់សង់ព្រែកជីកហ្វូណុនដេជោនេះនៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះសូមស្ដាប់សេចក្តីរាយការណ៍ពុស្ដាដោយលោកហ៊ុនស៊ីឡូនដូចតទៅក្រសួងធម្មការនិងសាសនាបានណែនាំដល់មន្ទីរធម្មការនិងសាសនារាជធានីខេត្តរៀបចំវាយកងជួងរគៀងទូងស្គរទៀះប៉ោតនិងគោះត្រដោកនៅតាមវត្តអារាមនានាដើម្បីអបអរថ្ងៃបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណុនដេជោនៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះនៅថ្ងៃទី5ខែសីហាឆ្នាំ2024វេលាម៉ោង 9:09 នាទីព្រឹកខាងមុខនេះរាជរដ្ឋាភិបាលកម្ពុជានឹងរៀបចំពិធីបើកការដ្ឋានគម្រោងព្រែកជីកហ្វូណុនដេជោដែលនឹងក្លាយជាគេមរតកប្រវត្តិសាស្ត្រសម្រាប់កូនចៅចំនួនក្រោយក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាយោងតាមលិខិតផ្ញើជូនប្រធានមន្ទីរធម្មការនិងសាសនារាជធានីខេត្តនៅថ្ងៃទី8ខែកក្កដាឆ្នាំ2024ក្រសួងបានធ្វើការណែនាំដូចជាត្រូវសហការជាមួយព្រះមេគុណព្រះអនុគុណព្រះចៅអធិការនិងមេដឹកនាំគ្រប់សាលារៀបចំវាយកងជួងរគៀងទូងស្គរទៀះប៉ោតនិងគោះត្រដោកដោយបន្លឺជាសម្លេងឲ្យបានកងរំពងនៅតាមទីអារាមសាសនាដូចជាវត្តមណ្ឌលវិបស្សនាអាស្រមសាលាបុណ្យវិហារសាសនាស្នាក់ការសុរាវឲ្យបានព្រមព្រំគ្នានឹងត្រូវបង្កលក្ខណៈនៅតាមអារាមសាសនានីមួយនីមួយដើម្បីឲ្យបរិស័ទទាំងអស់បានចូលរួមអបអរសាទរឲ្យបានអឡារឹកអធិកធម៌ដើម្បីអបអរសាទរការបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណុនដេជោនេះប្រមុខរាជរដ្ឋាភិបាលសម្ដេចធិបតីហ៊ុនម៉ាណែតនៅថ្ងៃទី5ខែកក្កដាឆ្នាំ2024បានចេញសារាចរណែនាំដល់គ្រប់ក្រសួងស្ថាប័នទាំងអស់ទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិគ្រឹះស្ថានសាធារណៈនិងឯកជនព្រមទាំងជនរួមជាតិគ្រប់ទូទាំងព្រះរាជាណាចក្រកម្ពុជារួមគ្នាធ្វើការវាយកងជួងរគៀងទូងស្គរទៀះប៉ោតនិងគោះត្រដោកតាមមធ្យោបាយដែលខ្លួនមាននាវេលាម៉ោង 9:09 នាទីព្រឹកនៅគ្រប់ទីកន្លែងសាធារណៈសំខាន់សំខាន់ទីស្ដីការក្រសួងស្ថាប័នថ្នាក់ជាតិអង្គភាពរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់គ្រប់ទីអារាមមណ្ឌលវិបស្សនាអាស្រមសាលាបុណ្យវិហារសាសនាស្នាក់ការសុរាវសាលារៀនរដ្ឋនិងឯកជននិងទីប្រជុំសហគមន៍ឲ្យបានកកឃ្លៀវខ្លាអធិកធមជាទីមោទនៈជាមួយគ្នានោះដែរសម្ដេចធិបតីក៏បានណែនាំដល់គ្រប់រដ្ឋបាលរាជធានីខេត្តត្រូវរៀបចំទីកន្លែងឲ្យបានសមរម្យសម្រាប់រៀបចំពិធីអបអរសាទរដោយរៀបចំឲ្យមានការអុជកាំជ្រួចនាវេលាម៉ោង 19:00 នាទីយប់ហើយក្រសួងព័ត៌មានត្រូវណែនាំឲ្យប្រព័ន្ធឃោសនារបស់រដ្ឋនិងឯកជនផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីអត្ថប្រយោជន៍នៃគម្រោងព្រែកជីកហ្វូណុនដេជោនិងទស្សនីយភាពអបអរសាទរនានាពាក់ព័ន្ធនឹងការបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណុនដេជោគម្រោងផ្លូវនាវាចរនេះបានទទួលការអនុម័តគាំទ្រពីរាជរដ្ឋាភិបាលនីតិកាលទី6
ក្នុងសម័យប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី19ខែឧសភាឆ្នាំ2023ដោយបានប្រសិទ្ធនាមថាគម្រោងព្រែកជីកហ្វូណនដេជោហើយក្នុងនោះកម្ពុជាបានបំពេញគ្រប់លក្ខខណ្ឌរួចរាល់នៅកាតព្វកិច្ចជូនដំណឹងអំពីគម្រោងនេះទៅគណៈកម្មាធិការទន្លេមេគង្គតាមរយៈគណៈកម្មាធិការជាតិទន្លេមេគង្គកម្ពុជាគម្រោងផ្លូវនាវាចរនេះត្រូវបានភ្ជាប់ប្រព័ន្ធដៃទន្លេមេគង្គនិងផ្លូវសមុទ្រប្រវែងសរុបប្រមាណ180គីឡូម៉ែត្រដែលគ្រោងចំណាយថវិកាសរុបប្រមាណ1700លានដុល្លារអាមេរិកជាប្រភេទគម្រោងវិនិយោគ OBT គម្រោងផ្លូវនាវាចរនេះមានទីតាំងគឺចាប់ពីព្រែកតាកែវឆ្លងកាត់ព្រែកតាឯកចូលតាមព្រែកតាហ៊ីងនិងបន្តរហូតដល់សមុទ្រកែបដោយឆ្លងកាត់ខេត្តចំនួន4រួមមានខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបជាមួយគ្នានោះតាមការប៉ាន់ស្មានមានចំនួនប្រជាជនសរុបប្រមាណ1លាន6សែននាក់រស់នៅអមសងខាងព្រែកជីកនេះនិងទទួលផលពីព្រែកជីកនេះព្រែកជីកនេះមានទទឹងខាងលើ100ម៉ែត្រទទឹងខាងក្រោម80ម៉ែត្រនិងជម្រៅ 5.4 ម៉ែត្រគម្រោងផ្លូវនាវាចរនេះមានសន្ទះផ្លូវនាវាចរមាន3កន្លែងស្ពាន11កន្លែងផ្លូវអមសងខាងប្រវែងសរុបប្រមាណ208គីឡូម៉ែត្រដោយគ្រោងសាងសង់និងប្រើប្រាស់ពេលវេលាចំនួន4ឆ្នាំក្រោយពេលសាងសង់រួចគម្រោងផ្លូវនាវានេះនឹងចូលរួមកាត់បន្ថយរយៈពេលចម្ងាយនិងតម្លៃនៃការដឹកជញ្ជូននៅពេលបច្ចុប្បន្នការបង្កើតតំបន់ពាណិជ្ជកម្មនិងមជ្ឈមណ្ឌលភស្តុភារកម្មការអភិវឌ្ឍផែនរណបថ្មីៗជាច្រើនការពង្រីកតំបន់អភិវឌ្ឍកសិកម្មធារាសាស្ត្រវារីវប្បកម្មនិងការចិញ្ចឹមសត្វការជួយគាំទ្រដល់ការអភិវឌ្ឍពលសេដ្ឋកិច្ចទី4របស់កម្ពុជាការបង្កើតការងារបន្ថែមនៅកំពង់ផែស្វយ័តក្រុងព្រះសីហនុកំពង់ផែស្វយ័តភ្នំពេញកំពង់ផែផ្សេងៗទៀតការជំរុញការអភិវឌ្ឍទីក្រុងនគររូបនីយកម្មនិងការជំរុញការរីកចម្រើនផ្នែកអចលនទ្រព្យ